បាទអញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយយើងមកតាមដានបាទរឿងរ៉ាវថ្មីថ្មីជាមួយនឹងគ្នាម្ដងទៀតបាទជាមួយនឹងខ្ញុំបាទ Admin និងអត្ថាធិប្បាយក៏ដូចជាអានព័ត៌មានថ្មីថ្មីជូនដល់បងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាឲ្យទទួលជ្រាបរឿងរ៉ាវដែលបានកើតឡើងក្តៅក្តៅនៅក្នុងបណ្ដាញសង្គមផងដែរនៅក្នុងវីដេអូនេះខ្ញុំបាទនឹងលើកឡើងយករឿងរ៉ាវបាទរបស់លោកសុវណ្ណរធីជាបន្តទៀតដើម្បីឲ្យប្រិយមិត្តអ្នកស្ដាប់ទទួលបាននៅរឿងរ៉ាវអាប់ដេតថ្មីថ្មីជាបន្តទៀតជាមួយនឹងការលើកឡើងរបស់លោកអ៊ូប៊ុនរ័ត្នដែលយើងស្គាល់ឈ្មោះរបស់គាត់ជាទូទៅហៅថានាយក្រឹមនោះបាទបានដែលជាតារាកំប្លែងជើងចាស់មួយរូបដែលបានចេញមកវាយប្រហារលោកសុវណ្ណរធីជាបន្តបន្ទាប់ក្រោយពេលដែលលោកសុវណ្ណរធីត្រូវបានតុលាការចេញដីកាក៏ដូចជាឃុំខ្លួននៅពន្ធនាគារជាបណ្ដោះអាសន្ននៅពន្ធនាគារពេជីក្នុងរាជធានីភ្នំពេញហើយនោះដោយដែលបងប្អូនជ្រាបរួចមកហើយថាលោកសុវណ្ណរធីត្រូវបានតុលាការឃុំខ្លួនពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចតាក់ទងនឹងបទល្មើសមាត្រាទី495នៃក្រមព្រហ្មទណ្ឌជាមួយនឹងការចេញផ្សាយព័ត៌មានបាទបែបញុះញង់យ៉ាងណាមិញថាតើលោកពូក្រឹមគាត់មានគំនុំឬក៏មិនពេញចិត្តនឹងលោកសុវណ្ណរធីតាំងពីពេលណានោះទេឃើញថាចេញមកបាទចេញសារមកវាយប្រហារលោកសុវណ្ណរធីជាបន្តបន្ទាប់ហើយថ្មីថ្មីនេះលោកអ៊ូប៊ុនរ័ត្នហើយនាយក្រឹមក៏បានចេញសារមកវាយជាបន្តទៀតទៅលើអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ក៏ដូចជាវិទ្យុអាស៊ីសេរីដោយអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights បានទាមទារឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលរាល់ការចោទប្រកាន់ក្លែងក្លាយនិងដោះលែងលោកសុវណ្ណរធីនេះបើយោងទៅតាមគេហទំព័ររបស់វិទ្យុអាស៊ីសេរីដែលមានឈ្មោះថា RFA ខ្មែរបានចេញផ្សាយថាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទាមទារឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលរាល់ការចោទប្រកាន់ក្លែងក្លាយនិងដោះលែងលោកសុវណ្ណរធីនិពន្ធនាយកព័ត៌មានទូរទស្សន៍អនឡាញ TVFB ឲ្យមានសេរីភាពជាបន្តអង្គការអន្តរជាតិមួយនេះទាមទារឲ្យរដ្ឋាភិបាលផ្ដល់អញ្ញាប័ណ្ណផ្សាយឲ្យអង្គភាពលោកសុវណ្ណរធីវិញផងដែរបាទនេះជាការលើកឡើងរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Human Rights Watch ដោយបានចុះផ្សាយដោយអាស៊ីសេរីបាទទន្ទឹមនឹងនេះដែរលោកអ៊ូប៊ុនរ័ត្នក៏បានជានៅ Caption នេះក៏ដូចជាបានតាដាក់សារវាយប្រហារទៅលើវិទ្យុអាស៊ីសេរីក៏ដូចជាអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ផងដែរដោយគាត់បានលើកឡើងថាចង់ដឹងថាអន្តរជាតិសិទ្ធិមនុស្សវានៅឯណាឥឡូវហ្នឹងហើយពិភពលោក
គេហាមមនុស្សមិនឲ្យចេញក្រៅផ្ទះចុះអាសិទ្ធមនុស្សឯងមិនមិនក៏មកបាររោគរឿងគ្រប់ប្រទេសបាទសិនទៅឬមួយខ្លាចងាប់ដែរប្រទេសខ្លួនឯងដោះស្រាយមិនទាន់នឹងចេញផងរួចមកចង់បញ្ជាម៉ែវិសុអាចគួតបាទអើយបាទកុំផ្សាយឲ្យគេអបាទនេះជាការលើកឡើងរបស់នាយក្រមបាទជំវិញការខ្លំមើលអង្គការបាទសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏ដូចជាវិសុអាស៊ីសេរីដែលបានវាយប្រហារបាទអញ្ចឹងបងប្អូនបន្ទាប់ពីជ្រាបការវាយប្រហាររបស់បាទលោកនាយក្រមហើយតើបងប្អូនប្រិមិត្តបាទមានយោបល់យ៉ាងណាដែរបាទបាទសម្រាប់ខ្ញុំវិញបាទខ្ញុំសំណូមពរលោកពូបាទជប់បានជប់ទៅបាទតាកតងនឹងលោកសវណ្ណរទ្ធីនេះព្រោះអីលោកសវណ្ណរទ្ធីក៏ទទួលទោសក្រោមច្បាប់តុលាការរួចទៅហើយហេតុអ្វីបានជាមុខវាយប្រហារគាត់បាទក៏ដូចជាការលើកឡើងនៅទង្វើផ្សេងផ្សេងដែលនាំឲ្យមានវិបត្តិសារីដល់ក្រុមគ្រួសារកាន់តែធ្ងន់ទៅធ្ងន់ទៅជាងនេះទៅទៀតនោះបាទគាត់ទទួលទោសហើយហេតុអ្វីមកជន់បាទគាត់ពន្លិចបន្ថែមទៀតបាទអញ្ចឹងប្រិមិត្តយល់តើប្រិមិត្តបាទគិតយ៉ាងណាដែរបាទរឿងរ៉ាវដែលលោកអូវណ្ណរតហើយនាយក្រមនោះបាទវាយប្រហារទៅលើលោកសវណ្ណរទ្ធីជាបន្តបន្ទាប់បាទអញ្ចឹងនេះអេដមីនគាត់ថាជាយោបល់ទេបាទបាទសូមបញ្ជាក់នៅអត្ថបទនេះបើមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស